Chẳng được trong ngày ní bịa chọt xua được bao nhiêu cứ Pourquoi chúng rep xua này từng ngọc ní sum spa có một can video rồi SALA Let's Learn French chúng bắt mua hay Sokha chúng trong mình chia prap này từng ngọc ní thá chúng SALA Let's Learn French cứ chiếc hệ mũi trong cô nong chạy trong lấy bát pisot chúng nét đắng có đôi chỉ cần lướt được trong ca sĩ sa bà rằng chẳng chụp này để mấy này từng ngọc ní cho được trong YouTube channel rồi SALA Let's Learn French đòi đặt pi subscribe hay đặt nhà cần đắng đầm mấy từ tua ban video mấy tiện tông ông pi ca sĩ sa bà rằng chẳng được trong video này đá dương nâng một sẽ xa ông pi bịa chọt xua môi tiết bằng to ca về video mồn vì pro nhóm ban trên video tiện tông ông pi bịa chọt xua môi chùm luôn hải chẳng được trong ngày ní bịa chọt xua được bao nhiêu cứ Pourquoi là ngày chẳng dừng an thá Pourquoi dừng miền này thá hát ở vậy chẳng chụp po bịa Pourquoi này đá cứ chiaประเภท sầm nô muối đại dương xua đầm bay dương trong đăng ông pi hát phó là ca bình vô là vậy muối ở ban cho ba lửa là ngày chẳng chụp po bịa sầm rạp chọt xua ní có dương miền tùm rung để không ca xua được bao bịa đại chẳng ấy lần ní dương nằm kia từ sẽ sao làm ớt ông pi tùm rung có đôi chia rộp biếp này ca chlai sầm núa tiện tông ông pi bịa sầm rạp chọt xua Pourquoi ní tiếng ngọc ní chẳng ấy lần ní dương mà mơ lòng pi tùm rung tiện tông ông pi ca pra Pourquoi chẳng chụp po Pourquoi này đá cứ dương trai trên chỉ bay tùm rung chơi là form như bán bịa sầm rạp chọt xua Pourquoi plus est-ce que plus sujet plus verbe plus objet chẳng bịa sầm rạp chọt xua Pourquoi bột chỉ mùi nâng est-ce que bột chỉ mùi nâng sujet pro thiên bột chỉ mùi nâng verbe kệ gia sáp tại kệ gia sáp dương chăm bách tới để phơi ca bằng bài bọn tập máu những bột chỉ mùi nâng objet cứ cam một bọt hai dương complex đã sinh nhà xua phóng vì pro cứ chiaประเภท ประโยค sầm nùa chẳng chụp po tầm rong ti mùi được bao dương này đá cứ dương hai thá là form của răng chẳng cứ chia ประเภท tầm rong đại kê pra nâng nhận nhập là ngày chẳng miền này thay chia tu tới cứ kê pra tầm rong mùi này chẳng dương mà mới u thì ho được bao dương u thì ho được bao dương kỳ thá Pourquoi est-ce que tu apprends le français? Pourquoi est-ce que tu apprends le français? Là ngày chẳng bịa mùi liền ấy dương miền này thá hát ở với ban chia anh riêng phía xa bà rằng hát ở với ban chia anh riêng phía xa bà rằng chẳng miền này thá kể xua rốt hát Paul mua là hát ở với để dương riêng phía xa bà rằng là ngày chẳng bà sân bà dương có lệch mơ tùm rung này ca sổ xe ní cứ dương bàn tì mối Pourquoi cứ chỉ bịa sầm rạp chọt xua Pourquoi chồng nãy est-ce que nè cứ mau pi est-ce que thằng lớn ấy hai tùy đa tua chia sujet chồng nãy apprendre cứ chỉ verbe là ngày để miền này tha riêng được sẽ xả hai le français đa tua chia objet là ngày trắng miền này tha tùm rong bao dưỡng cứ pin lính xóm xóp từ tám tùm rong ti muối để trong ban bằng hai nhận từ ngọc gì chẳng ngày lần ní dương mà mới tùm rong ti pi được bao dưỡng tùm rong ti pi được bao dưỡng cứ kỳ tha là form formal cứ ประเภท tùm rong plei cả là ngày trắng ประเภท tùm rong plei cả là từ ngọc này đang hái nè khi chia ประเภท tùm rong đại dương praสำหรับក្នុងការប្រជុំឬមួយក៏យើងនិយាយជាសាធារណៈឬមួយក៏យើងប្រើប្រាស់ជាលក្ខណៈដូចថាអ្នកដែលមិនសូវស្និទ្ធស្នាលនឹងគ្នាគឺយើងអាចប្រើប្រាស់ទម្រង់នេះបានដែលយើងហៅថាទម្រង់ផ្លូវការហ្នឹងហើយអញ្ចឹងទម្រង់នេះគឺយើងបានពាក្យសម្រាប់ចតសួរ Pourquoi plus verbe plus sujet plus objet ហើយនឹងសញ្ញាសួរអញ្ចឹងយើងបានពាក្យសម្រាប់ចតសួរ Pourquoi បូកជាមួយនឹងកិរិយាសព្ទហ្នឹងហើយបន្ទាប់មកយើងបូកជាមួយនឹង sujet អញ្ចឹងមានន័យថាក្នុងទម្រង់នេះយើងយកកិរិយាសព្ទយកមកដាក់មុខហើយយើងយក sujet មកដាក់នៅពីក្រោយហើយបូកជាមួយនឹង objet គឺជាកម្មបត្តិហើយនឹងសញ្ញាសួរហ្នឹងហើយអញ្ចឹងយើងបានទម្រង់របស់យើងចំពោះ clear ឧទាហរណ៍គឺយើងបាន Pourquoi apprends-tu le français? Pourquoi apprends-tu le français? ហ្នឹងហើយអញ្ចឹងចំពោះទម្រង់នេះដែរក៏យើងបកប្រែថាហេតុអ្វីបានជាឯងរៀនភាសាបារាំងហ្នឹងហើយអញ្ចឹងអត់ខុសគ្នាពីទម្រង់ទី1ទេអត្ថន័យដូចគ្នាប៉ុន្តែទម្រង់នៃការសរសេរគឺខុសគ្នាអញ្ចឹងយើងមកមើលទម្រង់នៃ clear របស់យើងគឺយើងចូលទៅនឹងទម្រង់ខាងលើនេះក៏អត់អញ្ចឹងយើងបាន Pourquoi គឺមកពីពាក្យសម្រាប់ចោទសួរ Pourquoi ខាងលើនេះចំណែកឯ apprendre មកពី verbe apprendre អញ្ចឹងអានេះគឺដើរតួជា verbe ចំណែកឯ tu ដើរតួជា sujetប៉ុន្តែអ្នកទាំងអស់គ្នាត្រូវធ្វើការចំណាំកាលណាយើងយកប្រធានមកដាក់ពីក្រោយ verb មកដាក់ពីមុខអ្នកទាំងអស់គ្នាកុំភ្លេចដាក់សញ្ញាទារេនេះផងបើសិនអត់ដាក់ទេគឺខុសហើយហ្នឹងហើយបន្ទាប់មកគឺយើងមានកម្មបត្តិ objet គឺ le français ហ្នឹងហើយនឹងសញ្ញាសួរនៅពីក្រោយពីព្រោះវាគឺជាប្រភេទប្រយោគសំណួរហ្នឹងហើយចឹងឥឡូវនេះយើងមកមើលពីទម្រង់ទី3ទម្រង់ទី3របស់យើងគឺគេថា la forme familier អញ្ចឹងមានន័យថាគឺជាប្រភេទ
ប្រយោគសំណួរដែលមានលក្ខណៈមិនជាផ្លូវការប្រមាណទេហើយអានេះគឺជាយើងប្រភេទប្រយោគសំណួរដែលយើងប្រើប្រាស់បានចំពោះអ្នកចិត្តស្និទ្ធអីចឹងណាប៉ុន្តែជាទូទៅដូចខ្ញុំតែងតែប្រាប់អ្នកទាំងអស់គ្នាអញ្ចឹងជាទូទៅយើងអាចជ្រើសរើសប្រភេទប្រយោគសំណួរណាដែលអ្នកទាំងអស់គ្នាគិតថាងាយស្រួលប៉ុន្តែចំពោះខ្ញុំរីកខមមិនឲ្យប្រើប្រភេទប្រយោគសំណួរទី2ដោយសារតែវាជាផ្លូវការហើយយើងក៏អាចប្រើប្រាស់បានជាទូទៅអញ្ចឹងទម្រង់ទី3នេះដែរយើងមើលទម្រង់របស់វាគឺយើងបាន pourquoi plus sujet plus verbe plus objet ហ្នឹងហើយអញ្ចឹងយើងបានពាក្យសម្រាប់ចោទសួរ pourquoi បូកជាមួយនឹង sujet ប្រធានបូកជាមួយនឹង verbe កិរិយាសព្ទហើយបូកជាមួយនឹង objet កម្មបត្តិហ្នឹងហើយអញ្ចឹងទម្រង់ទី3នេះវាស្រដៀងគ្នាជាមួយទម្រង់ទី2ទៅត្រង់ថាទម្រង់ទី2គឺយើងយកប្រធានទៅដាក់ក្រោយ verbe មកដាក់មុខអញ្ចឹងយើងត្រឡប់គ្នាត្រង់អាមួយយកប្រធានដាក់មុខអាមួយយកប្រធានដាក់ក្រោយប៉ុណ្្នឹងឯងហ្នឹងហើយអញ្ចឹងជាឧទាហរណ៍គឺយើងបាន pourquoi tu apprends le français pourquoi tu apprends le français ហ្នឹងហើយអញ្ចឹងមានន័យថាហេតុអ្វីបានជាឯងរៀនភាសាបារាំងអញ្ចឹងចំពោះឃ្លាទាំង3នេះគឺយើងបកប្រែដូចគ្នាប៉ុន្តែការសរសេរទម្រង់ហ្នឹងគឺខុសគ្នាអញ្ចឹងយើងមើលតាក់ទងជាមួយនឹងឃ្លានេះដែរយើងមើលទម្រង់របស់វាចូលជាមួយនឹង la forme ខាងលើរបស់យើងឬក៏អត់អញ្ចឹងគឺយើងបាន pourquoi នេះគឺមកពី pourquoi ខាងលើនេះដដែលចំណែកឯ tu នេះដើរតួជា sujet អញ្ចឹង sujet ចំណែកឯ apprendre ខាងនេះដើរតួជា verbe ហើយ le français ដើរតួជាកម្មបត្តិអញ្ចឹងចំពោះឃ្លានេះដែរទម្រង់របស់វាគឺដូចនឹងអ្វីដែលខ្ញុំបានសរសេរបង្ហាញពីលើនេះមកគឺជាទម្រង់នៃការប្រើប្រាស់ប្រយោគទី3របស់យើងអញ្ចឹងអ្នកទាំងអស់គ្នាមានបានចំណាំមើលទេថាចំពោះ3ទម្រង់ខាងលើនេះយើងឃើញពាក្យសម្រាប់ចោទសួរ pourquoi គឺយើងដើរតួនៅខាងមុខជានិច្ចអញ្ចឹងមានន័យថាពាក្យសម្រាប់ចោទសួរ pourquoi មិនអាចដើរតួនៅពីក្រោយឃ្លាបានទេដាច់ខាតត្រូវតែដាក់នៅពីមុខឃ្លាយើងមិនអាចសរសេរថា tu apprends le français pourquoi អត់បានទេអញ្ចឹងយើងដាច់ខាតទម្រង់ទាំង3នេះត្រូវតែយក pourquoi មកដាក់នៅខាងមុខអញ្ចឹងបន្ទាប់ពីយើងបានស្គាល់អំពីទម្រង់នៃការបង្កើតប្រយោគ pourquoi រួចហើយឥឡូវនេះយើងមករៀនអំពីរបៀបឆ្លើយប្រភេទសំណួរតាក់ទងជាមួយនឹង pourquoi នេះទាំងអស់គ្នាហ្នឹងហើយអញ្ចឹងឧទាហរណ៍ដែលខ្ញុំបានលើកឡើងទាំង3ខាងលើនេះចំពោះទម្រង់នីមួយៗនេះគឺអត្ថន័យរបស់វាគឺដូចគ្នាប៉ុន្តែទម្រង់របស់វាខុសគ្នាអញ្ចឹងយើងមើលឃ្លាទី1ដែលខ្ញុំបានលើកពីលើមកគឺ pourquoi est-ce que tu apprends le français pourquoi est-ce que tu apprends le français ឃ្លាទី2 pourquoi apprends-tu le français pourquoi apprends-tu le français ចំណែកឯឃ្លាទី3 pourquoi tu apprends le français pourquoi tu apprends le français ហ្នឹងហើយអញ្ចឹងគេសួរយើងថាមូលហេតុអ្វីដែលអ្នករៀនភាសាបារាំងអញ្ចឹងចំពោះខ្មែរយើងក៏ដោយកាលណាគេសួរយើងប្រភេទសំណួរបែបនេះមូលហេតុដែលអ្នករៀនភាសាបារាំងអញ្ចឹងយើងឆ្លើយវិញខ្ញុំរៀនភាសាបារាំងពីព្រោះឃើញទេអញ្ចឹងរបៀបនៃការឆ្លើយសំណួរនៅក្នុងភាសាបារាំងដូចគ្នាអញ្ចឹងអ្នកទាំងអស់គ្នាដឹងហើយថាកាលណាគេសួរពាក្យសម្រាប់ចោទសួរអីគឺយើងអត់ដាក់ពាក្យសម្រាប់ចោទសួរនឹងមកវិញទេអញ្ចឹងមានន័យថាក្នុងប្រភេទសំណួររបស់យើងលុបពាក្យសម្រាប់ចោទសួរនេះបាត់ទៅហើយអញ្ចឹងយើងអត់ដាក់មកវិញទេអញ្ចឹងគេមើលថាក្នុងឃ្លាហ្នឹងគេសួរអ្នកណាអញ្ចឹងគេសួរទុយគេសួរឯងកាលណាគេសួរទុយយើងឆ្លើយមកវិញអីយើងឆ្លើយមកវិញ je ហ្នឹងហើយអញ្ចឹងក្នុងន័យនេះដោយសារតែ verbe apprendre ត្រឹមនេះវាផ្ដើមឡើងដោយស្រៈហើយ je ផ្ដើមឡើងដោយស្រៈដែរអញ្ចឹងស្រៈនិងស្រៈពីរជាប់គ្នាត្រូវលុបស្រៈទី1ចោលអញ្ចឹងហើយបានជាយើងបាន j'apprends អញ្ចឹង verbe របស់គេសួរយើង verbe apprendre អញ្ចឹងយើងត្រូវឆ្លើយមកវិញ apprendre អញ្ចឹង j'apprends អីរៀនអី j'apprends le français រៀនភាសាបារាំងមានន័យថាខ្ញុំរៀនភាសាបារាំងពីព្រោះអញ្ចឹងពីព្រោះជាភាសាបារាំងយើងថា parce que អញ្ចឹងកាលណាគេសួរយើង pourquoi យើងត្រូវឆ្លើយមកវិញថា parce que ហ្នឹងហើយអញ្ចឹងយើងរៀបឃ្លាគេត្រឹមត្រូវអានេះគឺជាលក្ខណៈភាសាសរសេរហ្នឹងហើយអញ្ចឹងភាសាសរសេរយើងត្រូវរៀបឃ្លាបានត្រឹមត្រូវអញ្ចឹងកាលណាគេសួរយើងតើហេតុអ្វីបានជាអ្នករៀនភាសាបារាំងអញ្ចឹងកាលណាគេសួរហេតុអ្វីយើងត្រូវឆ្លើយពីព្រោះអញ្ចឹងបានយើងរៀបឃ្លាមក j'apprends le français parce que នេះពីព្រោះអី j'aime la culture française j'aime la culture française អញ្ចឹងមានន័យថាពីព្រោះខ្ញុំចូលចិត្តវប្បធម៌របស់បារាំងហ្នឹងហើយវប្បធម៌បារាំងហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាឃើញទី1ខ្ញុំសរសេរ français ប៉ុន្តែទី2នេះខ្ញុំសរសេរ française ពីព្រោះនៅពីមុខពាក្យ française នេះវាមាន la culture គឺជា nom féminin ជានាមភេទស្រីអញ្ចឹងចំពោះ adjective នៅពីក្រោយនេះក៏យើងត្រូវថែមនេះដែរយើងមិនអាចដាក់ថា la culture française បានទេ la culture française
Chẳng sẽ chỉរួមmáu như thà j'apprends le français parce que j'aime la culture française. Rồi mỗi cái những ai chơi ban sinh tiền. J'apprends le français parce que je voudrais être professeur. J'apprends le français parce que je veux aller en France. J'apprends le français parce que je voudrais se marier avec le français. Nè ngài, chẳng hạn cứประเภทสำนวนដែលយើងអាចឆ្លើយបានណាហ្នឹងហើយហ្នឹងហើយអញ្ចឹងឥឡូវនេះយើងនាំគ្នាមកមើលឧទាហរណ៍បន្ថែមទៀតទាក់ទងអំពីការប្រើប្រាស់ pourquoi អញ្ចឹងអ្នកទាំងអស់គ្នាឃើញនៅក្នុងខាងលើនេះខ្ញុំដាក់ pourquoi អញ្ចឹងមានន័យថាហេតុអ្វីអញ្ចឹងកាលណាគេសួរហេតុអ្វីយើងឆ្លើយមក parce que ហ្នឹងមានន័យថាពីព្រោះហ្នឹងហើយប៉ុន្តែកាលណាគេសួរ pourquoi មិនមែនមានន័យថាយើងអាចប្រើបានតែ parce que មួយមុខនោះទេប៉ុន្តែវាមានពាក្យសម្រាប់ឆ្លើយផ្សេងទៀតតាក់ទងអំពីការប្រើប្រាស់ប្រភេទសំណួរ pourquoi នេះអញ្ចឹងយើងអាចឆ្លើយបានថាការ parce que puisque pour ហ្នឹងហើយប៉ុន្តែនៅក្នុងវីដេអូនេះខ្ញុំផ្ដោតសំខាន់ទៅលើតែ parce que មួយមុខទេហ្នឹងហើយអញ្ចឹងឧទាហរណ៍របស់យើងគេសួរថា pourquoi as-tu peur pourquoi as-tu peur ហ្នឹងហើយអញ្ចឹងគេសួរថាមូលហេតុអីបានជាឯងខ្លាចហ្នឹងហើយអញ្ចឹងឧទាហរណ៍ថាយើងឃើញមិត្តភ័ក្តិយើងកំពុងតែញ័រខ្លាចអីអញ្ចឹងយើងសួរថាមិនបានឯងខ្លាចអញ្ចឹងចម្លើយរបស់គេគេថា j'ai peur ឃើញទេទុយកាលណាគេសួរទុយយើងឆ្លើយវិញ je ហ្នឹងហើយអញ្ចឹង verb អី verb avoir verb avoir គឺយើងបាន j'ai peur parce qu'il fait noir j'ai peur parce qu'il fait noir ខ្ញុំខ្លាចពីព្រោះវាងងឹតហ្នឹងហើយអញ្ចឹងយើងអាចឆ្លើយផ្សេងទៀតបានដែរមិនមានន័យថាយើងឆ្លើយបានតែប្រភេទសំណួរបែបនេះទេអញ្ចឹង il fait noir មានន័យថាវាងងឹតហ្នឹងហើយអញ្ចឹងយើងអាចឆ្លើយបានថាមូលហេតុអីបានជាឯងខ្លាចអូដោយសារតែលឺសំឡេងខ្លាំងដោយសារតែខ្ញុំគិតថាមានខ្មោចឧទាហរណ៍អញ្ចឹងទៅអញ្ចឹងយើងព្យាយាមរកចម្លើយណាដែលឲ្យវាស៊ីគ្នាទៅនឹងសំណួរអញ្ចឹងបើសិនជាឧទាហរណ៍គេសួរថាមូលហេតុអីបានឯងខ្លាចដោយសារតែខ្ញុំអត់ឃ្លានបាយអញ្ចឹងអាហ្នឹងវាខុសគ្នាអត់ត្រូវគ្នាទេសំណួរប្រភេទហ្នឹងអញ្ចឹងសំណួរទី2 Pourquoi est-ce que tu pleures Pourquoi est-ce que tu pleures មូលហេតុអីបានជាអ្នកឯងយំចឹងឃើញមិត្តភ័ក្តិយើងកំពុងឲ្យយំអញ្ចឹងទៅដល់សួរតែចំមិនឯងយំអញ្ចឹងណាអញ្ចឹងកាលណាគេសួរទុយយើងត្រូវឆ្លើយមកវិញ je អញ្ចឹងយើងអាចឆ្លើយបានតាក់ទងជាមួយនឹងកិរិយាសព្ទគឺយើងមើល tu pleures អញ្ចឹងយើងត្រូវឆ្លើយមកវិញ je pleure ហ្នឹងហើយអញ្ចឹងការបំបែកកិរិយាសព្ទឲ្យសមស្របទៅតាមប្រធានផងហ្នឹងហើយអញ្ចឹង je pleure parce que je suis très triste je pleure parce que je suis très triste អញ្ចឹងមានន័យថាខ្ញុំយំដោយសារតែខ្ញុំនេះពិបាកចិត្តខ្លាំងណាស់ហ្នឹងហើយ triste ប្រែថាពិបាកចិត្តអញ្ចឹងយើងក៏អាចឆ្លើយបានថាហេតុអីបានឯងយំពីព្រោះខ្ញុំបែកបាក់ស្នេហាហ្នឹងហើយឃើញទេពីព្រោះអីពីព្រោះឆ្កែរបស់ខ្ញុំងាប់ចំណែកឯទី3 Pourquoi vous regardez ce film Pourquoi vous regardez ce film អញ្ចឹងគេសួរថាមូលហេតុអីបានជាអ្នកមើលរឿងមួយនេះហ្នឹងហើយអញ្ចឹងរឿងអីអានឹងយើងអត់ដឹងទេណាអានេះយើងឧទាហរណ៍ថាមូលហេតុអីយើងមើលរឿងនេះអញ្ចឹងឧទាហរណ៍ថាមិត្តភ័ក្តិយើងកំពុងតែមើលរឿង Harry Potter អញ្ចឹងគេសួរថាមូលហេតុអីបានជាអ្នកឯងមើលរឿងនេះអញ្ចឹងកាលណាគេសួរ vous យើងត្រូវឆ្លើយមកវិញ je regarde ce film parce qu'il est intéressant je regarde ce film parce qu'il est intéressant អញ្ចឹងចម្លើយរបស់គេគេថាខ្ញុំមើលរឿងនេះពីព្រោះតែវាគួរឲ្យចាប់អារម្មណ៍ហ្នឹងហើយអញ្ចឹងស្អីដែលគួរឲ្យចាប់អារម្មណ៍គឺរឿងនេះវាចាប់អារម្មណ៍ឧទាហរណ៍ថាវាល្អមើលវាអីចឹងទៅគឺយើងឆ្លើយថាវាគួរឲ្យចាប់អារម្មណ៍មកឥឡូវបន្ទាប់ពីយើងបានសិក្សាលម្អិតអំពីការប្រើប្រាស់ pourquoi ហើយនឹងរបៀបឆ្លើយរួចហើយអញ្ចឹងខ្ញុំមានលំហាត់ចំនួន3អញ្ចឹងឧទាហរណ៍ដូចជាឃ្លាទី1នេះខ្ញុំមានទម្រង់មួយក្នុងចំណោមទម្រង់ទាំង3របស់ pourquoi អញ្ចឹងអ្នកទាំងអស់គ្នាត្រូវធ្វើការស្វែងរកទម្រង់2បន្ថែមទៀតតាក់ទងអំពីការប្រើប្រាស់ pourquoi អញ្ចឹងមានន័យថាលេខ1នេះអ្នកទាំងអស់គ្នាត្រូវធ្វើការស្វែងរកទម្រង់ចំនួន2ទៀតលេខ3អ្នកទាំងអស់គ្នាស្វែងរកទម្រង់ចំនួន2ទៀតចំណែកឯលេខ3អ្នកទាំងអស់គ្នាស្វែងរកទម្រង់ចំនួន2ទៀតរបស់ pourquoi អញ្ចឹងបន្ទាប់ពីអ្នកទាំងអស់គ្នារកទម្រង់នេះរួចហើយអ្នកទាំងអស់គ្នាអាចធ្វើការ comment នៅខាងក្រោមវីដេអូនេះឬមួយក៏អ្នកទាំងអស់គ្នាអាចផ្ញើចម្លើយរបស់អ្នកទាំងអស់គ្នាមកកាន់ page របស់ SALA Let's Learn French ខ្ញុំនឹងកែជូនអ្នកទាំងអស់គ្នាអញ្ចឹងបើសិនបើអ្នកទាំងអស់គ្នាអាចមានលទ្ធភាពក្នុងការឆ្លើយនឹងសំណួរនេះអ្នកទាំងអស់គ្នាអាចភ្ជាប់ចម្លើយរបស់អ្នកទាំងអស់គ្នាមកជាមួយនឹងសំណួរនេះដើម្បីឲ្យខ្ញុំកែជូនអ្នកទាំងអស់គ្នាអញ្ចឹងចំពោះវីដេអូទាក់ទងអំពីការប្រើប្រាស់លម្អិតអំពី pourquoi គឺត្រូវបានបញ្ចប់ហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចយល់ហើយនឹងអាចធ្វើបានអញ្ចឹងបើសិនបើអ្នកទាំងអស់គ្នាមានចម្ងល់អ្នកទាំងអស់គ្នាអាច comment សួរខ្ញុំនៅខាងក្រោមវីដេអូនេះឬមួយក៏អាចផ្ញើសារមកកាន់ page របស់ SALA Let's Learn French ខ្ញុំនឹងរីករាយក្នុងការឆ្លើយតបទៅនឹងសំណួររបស់អ្នកទាំងអស់គ្នាអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានវីដេអូរបស់ខ្ញុំMerci beaucoup. Au revoir.